ថ្ងៃនេះយើងនឹងធ្វើលំហាត់អំពីលំដាប់ទីត្រង់ទី 100លំហាត់ទី 2នៅផ្ទះកូនត្រូវធ្វើលំហាត់ក្នុងសៀវភៅកូនស្វាឆ្លាតណ១ទំព័រទី 22ដើម្បីធ្វើលំហាត់នេះបានកូនត្រូវមានសៀវភៅលំហាត់ខ្មៅដៃនិងគ្នាបក្រដាស បើកូនមិនទាន់យល់អំពីរបៀបធ្វើលំហាត់នេះទេកូនអាចសួរម៉ាក់សួរប៉ាបងឬតាយាយក៏បានដែរត្រៀមសម្ភារៈរួចហើយតោះចាប់ផ្ដើមរៀនពេលនេះកូនមកមើលល្បែងរត់ប្រណាំងកូនត្រូវប្ដូរវេនគ្នាបង្វិលថាសនិងនិយាយទីតាំងដែលខ្លួនបង្វិលបានដើម្បីបង្ហាញលំដាប់ទីដែលកូនកំពុងស្ថិតនៅ អ្នកដែលបង្វិលបានលេខតូចជាងគេគឺជាអ្នកឈ្នះអ្នកឈ្នះបាន5ដងមុនគឺជាអ្នកឈ្នះផ្ដាច់ព្រ័ត្រតោះគុនមើលឧទាហរណ៍នេះកញ្ញានិងតុលាកញ្ញាបង្វិលមុនខ្ញុំនៅលំដាប់ទី 63 តុលាបង្វិលម្ដងខ្ញុំនៅលំដាប់ទី 50 នៅមុនទី 63 ដូចនេះខ្ញុំឈ្នះបាន 1 ពិន្ទុកញ្ញាបង្វិលម្ដងទៀត ខ្ញុំ នៅ លំដាប់ ទី 63 ខ្ញុំ នៅ លំដាប់ ទី 99 ទី 63 នៅ មុន ទី 99 ដូចនេះ ខ្ញុំ ឈ្នះ បាន 1 ពិន្ទុ ខ្ញុំ នៅ លំដាប់ ទី 81 ខ្ញុំ នៅ លំដាប់ ទី 35 ទី 35 នៅ មុន ទី 81 ដូចនេះ ខ្ញុំ ឈ្នះ បាន 1 ពិន្ទុ ទៀត កញ្ញា នឹង តុលា បន្ត លេង បែប នេះ រហូត ដល់ ក្នុង ចំណោម ពួក គេ ទាំង 2 នាក់ មាន ម្នាក់ ឈ្នះ បាន 5 ពិន្ទុ មុន ហើយ អ្នក ណា ដែល បាន 5 ពិន្ទុ មុន នោះ គឺ ជា អ្នក ឈ្នះ ផ្ដាច់ ព្រ័ត្រ ដូច្នេះ កូន សាក លបង លេង តាម របៀប នេះ ជាមួយ ដៃ គូ របស់ កូន បាន សម្រាប់ លំហាត់ ខាង ក្រោម នេះ គឺ កូន ត្រូវ បំពេញ ប្រអប់ នីមួយ ៗ ទៅ តាម លំដាប់ ទី ពី តូច ទៅ ធំ ពី ទី 64 រហូត ដល់ ទី 68 ដូច្នេះ សម្រាប់ លំហាត់ នេះ គឺ កូន ធ្វើ ដោយ ខ្លួន ឯង ពេល កូន ធ្វើ លំហាត់ រួច ហើយ ចូល កូន បង្ហាញ ចម្លើយ ដល់ ម៉ាក់ ប៉ា ដើម្បី ឲ្យ គាត់ កែ លំហាត់ នោះ បើ កូន មិន ទាន់ មាន សៀវភៅ លំហាត់ ទេ កូន អាច ប្រាប់ ម៉ាក់ ប៉ា ឲ្យ ទាញ យក ពី website របស់ ក្រសួង អប់រំ យុវជន និង កីឡា ឬសូមពួកគាត់ទិញពីបណ្ណាគារដែលនៅក្បែរផ្ទះរបស់កូន។